បាទសួស្តីបងប្អូនទាំងអស់ជាទីរាប់អានហើយនេះគឺជាឡាន Highlander បាទ03 Highlander ពណ៌ខ្មៅ03ដែលខាងខ្ញុំហ្នឹងចង់លក់ហើយឡាននេះគឺជាលក្ខណៈគ្រួសារទេបាទអញ្ចឹងបើសិនជាមានបងប្អូនប្រុសស្រីដែលថាចង់បាននៅឡានយកទៅប្រើណាអាចតំណាក់តំណងជាមួយនឹងខាងខ្ញុំមកព្រោះឡាននេះស្អាតណាស់បាទមានន័យថាពីមុខទនីជូន 100% គឺអត់មានបុកអត់មានប៉ះអត់មានអីទេបាទចំណែកខាងកញ្ចក់ផៅវានេះវិញគឺនៅកញ្ចក់ស៊ីនទាំងអស់ប្រជុំតែម្ដងបាទហើយថ្នាំក៏ថ្នាំស៊ីនប្រជុំដែរអញ្ចឹងបើសិនជាបងប្អូនប្រុសស្រីអស់លោកទាំងអស់ដែលថាចង់បានឡានប្រភេទ Highlander យកទៅជីកសុំអញ្ជើញតំណតំណងមកបាទហើយនេះខាងក្នុងនៃរថយន្តបាទខាងក្នុងនៃរថយន្តនៅវត្ថុធាតុដើមទាំងអស់បាទអត់ទាន់បានកែច្នៃហើយអត់ទាន់បានផ្លាស់ប្ដូរអីទេបាទនេះលទ្ធភាពនៅពីខាងក្នុងបាទអញ្ចឹងឡាននេះគឺឡាន Highlander 03 ម៉ាស៊ីន4បាទតែម៉ាស៊ីនមានតែ4ទេស៊ីសាំងតិចមែនតែន100គីឡូដូចជាស៊ីត្រឹមតែ9លីត្រទេ7លីត្រ8លីត្រ9លីត្របើយើងតាមយើងជន់យើងជន់អញ្ចឹងណាហើយនេះពាក់ព័ន្ធជាមួយនឹងសាច់ដែកតនីជូនឲ្យបងប្អូនយើងទាំងអស់បាទតនីជូនថាអត់បុកអត់កាត់តអត់ក្លាប់បាទសាច់ឆ្នាំគឺនៅស៊ីនមួយជុំតែម្ដងកញ្ចក់វិញនៅស៊ីនតែមួយជុំបាទហើយនេះគឺកាងបាទកាងថ្មីស្អាតបាទហើយគងវិញគងនៅថ្មីជ្រើងទើបតែនឹងដាក់បានប្រហែលជាខ្ទង់ម៉ាក់ទៅទេបាទដោយសារតែខ្វះថវិកាអញ្ចឹងហើយមានតែលក់ឡានបាទមានតលក់ឡាននេះខាងក្រោយបាទបងប្អូនមើលខាងក្រោយបើសិនជាឡានបុកពើនឡានបុកពើនឡានជីខ្លាំងណាបាទឡានជីខ្លាំងគឺនៅពីខាងក្រោយអស់នេះគឺវាមិននៅស្អាតដល់ប៉ុណ្ណឹងទេបាទវានៅមិននៅស្អាតភ្លឹងដូចចេញមកពីរោងចក្រចឹងបាទអត់មានស្នាមសូម្បីតែបន្តិចក៏អត់មានដែរបាទហើយនេះខាងក្រោយនៃយយន្តទាំងសងខាងបាទគឺនៅស្អាតទាំងអស់សូម្បីតែស្នាមកូតតែបន្តិចក៏មានដែរហើយមានស៊ីនហើយឡាននេះធានាជូន 100% មិនចាំបាច់បើកដល់ខាងក្នុងទេអត់មានបុកអត់មានប៉ះទេកៅស៊ីនអីរបស់ពួកវានៅមកអេមបាទមកស្អាតបាទហើយតាំងពីដើមមកមិនធ្លាប់ប្រើកាសទេបាទធានាជូនបើសិនជាបងប្អូនណាខាងឡាននឹងធ្លាប់ប្រើកាសធ្លាប់អីខ្ញុំអាចធានាជូនបានមិនធ្លាប់ប្រើកាសទេគឺប្រើតែសាំងសុទ្ធស៊ីស្ទិកមែនតែនបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទមានចំណាប់អារម្មណ៍ក៏សូមអញ្ជើញក្នុងការតំណាក់តំណងបាទហើយពាក់ព័ន្ធជាមួយនឹងឯកសារបាទពាក់ព័ន្ធជាមួយនឹងឯកសារគឺយើងគ្រប់ទាំងអស់បាទនេះឯកសារយើងគ្រប់ទាំងអស់ Highlander 03បាទ03ឡានមូលឡានស្អាតម៉ាស៊ីន4
ជីកលក្ខណៈគ្រួសារទេអញ្ចឹងរូបរាងវាមានតែប៉ុណ្ណឹងឯងបាទអរគុណសម្រាប់បងប្អូនដែលចូលចិត្តហើយនឹងទស្សនាវីដេអូរបស់ខ្ញុំបាទអរគុណបាយបាយ